តើលោកអ្នកចាប់អារម្មណ៍ចង់ចូលសញ្ជាតិដែរឬទេ?បើលោកអ្នកចាប់អារម្មណ៍សូមអញ្ជើញមកសមាគម Fresno Center យើងខ្ញុំអាចជួយដល់លោកអ្នកបាន។នៅសមាគម Fresno Center មានសេវាកម្មជាច្រើនដើម្បីបម្រើជូនទៅដល់លោកអ្នក។ដូចជាមជ្ឈមណ្ឌលអប់រំថែទាំសុខភាពផ្នែកចិត្តសាស្ត្រនិងជួយរកការងារធ្វើលក្ខណៈសមាគម Fresno Center ជាសមាគមមួយដែលបម្រើលោកអ្នកដោយឥតគិតថ្លៃសមាគមនេះជួយលោកអ្នកឲ្យយល់ដឹងអំពីរបៀបរស់នៅនិងចេះស្វែងយល់ដោយខ្លួនឯងទៅថ្ងៃអនាគតនេះជាក្រុមការងារផ្នែកខាងអន្តរប្រវេសន៍យើងមានបទពិសោធន៍ផ្នែកនេះ10ឆ្នាំហើយជាពិសេសជួយបំពេញហ្វមចូលសញ្ជាតិយើងខ្ញុំមានបុគ្គលិកដែលអាចនិយាយភាសាដូចជាម៉ុងឡាវខ្មែរនិង Spanish ជួយដោយឥតគិតថ្លៃហើយយើងខ្ញុំមានបើកថ្នាក់បង្ហាត់បង្រៀនចូលសញ្ជាតិផងដែរដូចជាខ្មែរនិង Spanishហើយយើងខ្ញុំក៏មានជួយផ្ដល់ឱវាទនិងបញ្យលពីរបៀបចូលសញ្ជាតិដោយឥតគិតថ្លៃព្រមទាំងមានផ្ដល់ផ្នែកច្បាប់សម្រាប់លោកអ្នកដែលត្រូវការផងដែរនៅក្នុងវីដេអូនេះនាងខ្ញុំនឹងនិយាយអំពីព័ត៌មានអ្វីខ្លះដែលលោកអ្នកត្រូវការដើម្បីបំពេញហ្វមដាក់ពាក្យចូលសញ្ជាតិទី1លោកអ្នកត្រូវមានអាយុ18ឡើងទៅលោកអ្នកត្រូវមានកាត Green Card ឬក៏បានស្រួលនៅស្របច្បាប់យ៉ាងហោចណាស់ឲ្យបាន5ឆ្នាំនិង3ឆ្នាំសម្រាប់អ្នករៀបការប្តីប្រពន្ធជាសញ្ជាតិអាមេរិកទី2លោកអ្នកត្រូវមាន Green Card ឬហៅថាបានរស់នៅស្របច្បាប់ឲ្យបាន5ឆ្នាំនិង3ឆ្នាំសម្រាប់អ្នករៀបការប្តីឬក៏ប្រពន្ធជាសញ្ជាតិអាមេរិកទី3លោកអ្នកត្រូវតែមានទីលំនៅនៅក្នុងសហរដ្ឋអាមេរិកយ៉ាងហោចណាស់ឲ្យបាន5ឆ្នាំឬ3ឆ្នាំប្រសិនរៀបការជាមួយពលរដ្ឋអាមេរិកនិងមានវត្តមាននៅក្នុងសហរដ្ឋយ៉ាងហោចណាស់ឲ្យបានពាក់កណ្ដាលពេលនោះទី4លោកអ្នកត្រូវចេះអានសរសេរនិងភាសាអង់គ្លេសបានខ្លះៗក៏ប៉ុន្តែមានមនុស្សមួយចំនួនមិនចាំបាច់និយាយភាសាអង់គ្លេសឬឆ្លើយសំណួរមួយតាក់ទងនឹងប្រវត្តិសាស្ត្ររបស់អាមេរិកដោយផ្អែកលើកត្តាជាច្រើនដូចជាអាយុរបស់លោកអ្នកនិងពេលវេលានៅក្នុងសហរដ្ឋក្នុងនាមជាអ្នករស់នៅស្របច្បាប់ឬមាន Green Cardនឹងព្រមទាំងមានការលើកលែងទៅអ្នកពិការផងដែរទី5លោកអ្នកត្រូវយល់ដឹងអំពីមូលដ្ឋានគ្រឹះនៃប្រវត្តិសាស្ត្រអាមេរិកនិងច្បាប់រដ្ឋាភិបាលទី6លោកអ្នកត្រូវតែជាពលរដ្ឋដ៏ល្អទី7លោកអ្នកត្រូវតែស្បត់នឹងបង្ហាញភាពស្មោះត្រង់និងគាំទ្រច្បាប់រដ្ឋធម្មនុញ្ញរបស់សហរដ្ឋអាមេរិកនេះជាព័ត៌មានស្តីអំពីការដាក់ពាក្យចូលសញ្ជាតិមានដូចជាទី1ប្រវត្តិផ្ទាល់ខ្លួនរបស់លោកអ្នកឪពុកនិងម្ដាយប្តីឬក៏ប្រពន្ធហើយនិងកូនកូនរបស់លោកអ្នកប្រសិនបើមានកូនទី2តើលោកអ្នកធ្លាប់មានប៉ូលីសចាប់ដែរឬទេទី3តើលោកអ្នកធ្លាប់មានប៉ូលីសផាកឬក៏ពិន័យឬទេទី4តើលោកអ្នកបានធ្វើការនៅឯណាខ្លះក្នុងអំឡុងពេល5ឆ្នាំកន្លងមកនេះទី5តើលោកអ្នកបានរស់នៅឯណាខ្លះក្នុងអំឡុង5ឆ្នាំនេះនិងទី6តើលោកអ្នកធ្លាប់ធ្វើដំណើរចេញទៅក្រៅប្រទេសអំឡុងពេល5ឆ្នាំកន្លងមកនេះដែរឬទេតម្លៃដាក់ពាក្យសុំចូលសញ្ជាតិថ្លៃដាក់ពាក្យសុំចូលសញ្ជាតិសរុបទាំងអស់$725
មានរួមទាំងតម្លៃផ្តិតម្រាមដៃហើយក៏មានមនុស្សមួយចំនួនមានសិទ្ធិស្នើសុំដោយមិនចាំបាច់បង់ថ្លៃឬអាចទទួលបានបញ្ចុះតម្លៃសូមលោកអ្នករងចាំទស្សនាវីដេអូថ្មីៗដែលនឹងមានចេញបន្តបន្ទាប់ដូចជាទី1ស្តីអំពីផលប្រយោជន៍សំខាន់នៃការចូលសញ្ជាតិទី2ស្តីអំពីយុវវ័យដែលប្រព្រឹត្តបទល្មើសនឹងការចូលសញ្ជាតិទី3ស្តីអំពីអ្នកប្រព្រឹត្តបទល្មើសនឹងការចូលសញ្ជាតិទី4ស្តីអំពីការដាក់ពាក្យស្នើសុំផ្សេងផ្សេងដោយឥតគិតថ្លៃទី5ស្តីអំពីការដាក់ពាក្យស្នើសុំដោយទទួលបានការបញ្ចុះតម្លៃទី6ស្តីអំពីច្បាប់ទណ្ឌកម្មរបស់អន្តោប្រវេសន៍ដែលហៅថា public charge ទី7ស្តីអំពីអ្នកដែលមានសិទ្ធិរស់នៅស្របច្បាប់ជាអចិន្ត្រៃយ៍ហៅថា green card សូមលោកអ្នកតាមដានយើងខ្ញុំតាម Facebook និង YouTubeនិងសម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងទៅ Fresno Center សូមអរគុណនិងសូមជម្រាបលា